វិធីដែលខ្ញុំយកមកប្រើឲ្យទទួលបានប្រសិទ្ធភាពជាងគេនៅក្នុងការបង្រៀនកូនរបស់ខ្ញុំហ្នឹងគឺល្បែងផ្គូផ្គងជាតែល្បែងផ្គូផ្គងងាយស្រួលណាងាយស្រួលក្នុងការឲ្យក្មេងគាត់ឆាប់ចាប់បានហើយក៏ចូលចិត្តមានអារម្មណ៍ថាគាត់ធ្វើទៅវារីករាយណាហើយទទួលបានប្រសិទ្ធភាពខ្ពស់ចុះបងបងដែលធ្លាប់បង្រៀនកូនឲ្យស្គាល់កខកខងឬក៏ស្រៈអាស្រៈអេឬក៏លេខអីមានវិធីសាស្ត្រអីដែលកូនងាយឆាប់ចាប់បានដែរសម្រាប់ខ្ញុំខ្ញុំគិតថាវិធីសាស្ត្រក្នុងការផ្គូផ្គងគឺងាយស្រួលជាងគេសម្រាប់កូនខ្ញុំណាប៉ុន្តែខ្ញុំអត់ដឹងថាសម្រាប់កូនបងបងវាមិនដែរទេនេះគ្រាន់តែជាការចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនចំពោះក្តារបន្ទះផ្គូផ្គងនេះដោយសារខ្ញុំទៅរកទិញនៅបណ្ណាគីអីអត់មានអញ្ចឹងក៏ខ្ញុំឆ្នៃខ្លួនឯងទៅឆ្នៃខ្លួនឯងទៅសេអក្សរផងអីផងចេះទៅបិទជាមួយនឹងអាស្កុតអាស្កុតអឺអឺបកបិទបានណាគឺងាយស្រួលដែរមកគិតទៅយើងអាចដាក់វានៅលើតុក៏បានឬយកមកបិទនៅអញ្ចាំងបែបនេះក៏បានដែរបិទអញ្ចាំងបែបនេះស្រួលមួយយ៉ាង អត់ទេ ញ៉ៃមកត្រូវអត់នេះមើលមើល ក ក ខ ខ ក ក ខ ខ ង ងទៀត ច ច ឆ ឆ ចូល ចូលមើលចូលត្រូវអត់ ចូល ឆឆនឹងចូលត្រូវអត់ ឆចូលទៅឆចូលឆ ចូល ចូលឆចាឆចូលឆញោ ឆញោ តាថាដួលធួណាតាថាលូថាតោថោណូបាថាអូខូមូយោជូខូសាហាហាឡាហា OK មើលបាយបាយមើល